ទស្សនិកជនជាទីគោរពយោងទៅតាមការចេញផ្សាយពីទីភ្នាក់ងារព័ត៌មានរ៉ឺទ័រនៅយប់ថ្ងៃពុធទី30ខែមិថុនាឆ្នាំ2021បាននេះដឹងថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានចោទប្រកាន់សហរដ្ឋអាមេរិកមានជាប់ពាក់ព័ន្ធទៅនឹងឧបតិហេតុនាវាចម្បាំងអង់គ្លេសនៅឯនីឆ្នេរសមុទ្រនៃតំបន់គ្រីមៀកាលពីសប្តាហ៍នេះ ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននៅថ្ងៃពុធបានចោទប្រកាន់រដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនជំវិញវត្តមាននាវាពិឃាតអង់គ្លេសនៅឯនីសមុទ្រនៃតំបន់គ្រីមៀដែលទីក្រុងមូស្គូបានបញ្ចូលជាទឹកដីរបស់ខ្លួននេះបញ្ជាក់តាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅយប់ថ្ងៃពុធទី30ខែមិថុនាឆ្នាំ2021កាលពីសប្តាហ៍មុនរុស្ស៊ីបានអះអាងថាខ្លួនបានបាញ់ប្រមាននាវាពិឃាតរបស់កង ទ័ពជើងទឹកអង់គ្លេសមួយគ្រឿងដែលនាវានោះបានឆ្លងកាត់ក្បែរឧបទ្វីបគ្រីមៀនៅសមុទ្រខ្មៅនៅក្នុងអវ័យដែលទីក្រុងមូស្គូបានហៅថាជាការរំលោភលើដែនទឹករបស់ខ្លួនលោកពូទីនបាននិយាយនៅក្នុងសន្ទរកថាប្រចាំឆ្នាំទូរទស្សន៍នៅថ្ងៃពុធថាវាជាការបង្កហេតុយ៉ាងច្បាស់វាពិតជាស្មុគស្មាញខណៈដែលនាវាពិឃាតនោះមិនត្រឹមតែត្រូវបានបញ្ជាដោយចក្រភពអង់គ្លេសប៉ុណ្ណោះទេប៉ុន្តែសហរដ្ឋអាមេរិកក៏ជាអ្នកនៅ
លួនកាលពីសប្តាហ៍មុនយន្តហោះឆ្លបយកការយុទ្ធសាស្ត្ររបស់អាមេរិកបានហោះចេញពីដែនអាកាសយោធារបស់អង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើង NATO នៅក្នុងប្រទេសក្រិកទោះជាយ៉ាងណាលោកមិនបានផ្ដល់ព័ត៌មានលម្អិតជុំវិញបញ្ហានេះទេកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ